បាទលោកនាងជាទីមេត្រីមេដឹកនាំឯកបកលោកហ៊ុនសែនប្រកាសនៅថ្ងៃសុក្រនេះថាលោកនឹងមិនអនុញ្ញាតឲ្យចិនត្រួតត្រាបាននោះទេបាទលោកហ៊ុនសែនអះអាងថាលោកស្គាល់នយោបាយរបស់ចិននឹងគឺជំនួសឲ្យចិនច្បាស់ណាស់ថាជាប្រទេសមហាអំណាចមួយនេះមិនចង់ត្រួតត្រាប្រទេសណាដទៃទៀតនោះឡើយបាទផ្ទុយទៅវិញប្រទេសនេះក៏មិនចង់ឃើញប្រទេសណាមួយលោកដៃចូលកិច្ចការផ្ទៃក្នុងរបស់ខ្លួននោះដែរជាពិសេសជុំវិញបញ្ហារឿងកោះតៃវ៉ាន់និងដែនដីស្វយ័តមួយចំនួនទៀតលោកថ្លែងថាកម្ពុជាគោរពយ៉ាងខ្ជាប់ខ្ជួនចំពោះគោលនយោបាយចិនតែមួយនិងថាកម្ពុជាគោរពអធិបតេយ្យរបស់ចិនក៏ដូចជាចិនគោរពអធិបតេយ្យរបស់កម្ពុជាយ៉ាងដូចនោះដែរបច្ចាក់មុខចំពោះអគ្គរដ្ឋទូតចិនក៏ដូចជាប្រិយមិត្តចិនទាំងអស់ខ្មែរមិនព្រមដាច់ខាតឲ្យចិនត្រួតត្រាទេអាហ្នឹងទី1ទី2ចិនក៏មិនចង់ទូតាខ្មែរដែរអាហ្នឹងនិយាយច្បាស់គោលនយោបាយការបរទេសរបស់ចិនចិនមិនចង់ទ្រោះត្រាណាណាទេចិនគ្រាន់តែចង់ធ្វើមិត្តជាមួយប្រទេសនានាលើពិភពលោកបាទលោកហ៊ុនសែនថ្លែងបែបនេះនៅក្នុងពិធីបើកការដ្ឋានសាងសង់មន្ទីរពេទ្យមិត្តភាពកម្ពុជាចិននៅខេត្តត្បូងឃ្មុំនៅថ្ងៃទី1ខែមីនាបានលោកបន្តថាទំនាក់ទំនងកម្ពុជាចិនគឺជាទំនាក់ទំនងក្នុងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងបាននាំមកនូវការរីកចម្រើនផ្នែកហេដ្ឋារចនាសម្ព័ន្ធនិងការអភិវឌ្ឍនៅកម្ពុជាបាទដោយឡែកប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសុនជ័យថ្លែងថាប្រទេសចិនមិនបានយកកម្លាំងទ័ពមកត្រួតត្រាកម្ពុជាឡើយក៏ប៉ុន្តែលោកថាចិនបានពង្រីកឥទ្ធិពលរបស់ខ្លួនយ៉ាងខ្លាំងនៅកម្ពុជាតាមរយៈជំនួយនិងកម្ចីដល់ច្រើនសន្ធឹកសន្ធាប់ដែលរដ្ឋាភិបាលចិនបានផ្ដល់ជាបន្តបន្ទាប់ដល់រដ្ឋាភិបាលកម្ពុជាកាលទឹកលុយគេច្រើនអញ្ចឹងទៅទឹកមាត់គេប្រៃហើយគេចេះតែសុំនេះសុំនោះហើយប្រទេសដែលពាក់ព័ន្ធគេហ្នឹងពេលខ្លះទៅព្រមព្រៀងពេលខ្លះទៅក៏ឯកភាពពេលខ្លះទៅក៏មិនឯកភាពជាដើមអញ្ចឹងទៅទំនាក់ទំនងរវាងកម្ពុជាទៅចិននេះយើងបារម្ភអំពីរឿងបំណុលចិនកាន់តែកើនឡើងបើកាលណាគេមានឥទ្ធិពលគេអាចធ្វើឲ្យអ្នកនយោបាយហ្នឹងជឿគេស្ទើរតែគ្រប់បែបយ៉ាងទាំងអស់ហើយរហូតដល់ទៅថាមហាមិត្តធ្វើអីក៏មិនចេះខុសបាទប្រទេសកុម្មុយនីស្តចិនគឺជាប្រទេសនាំមុខគេនៅក្នុងការវិនិយោគនៅកម្ពុជាកាលពីឆ្នាំ2018កន្លងទៅទំហំវិនិយោគសរុបរបស់ចិនមានចំនួនប្រមាណ 3,600 លានដុល្លារអាមេរិកបាទគិតត្រឹមចុងឆ្នាំ2018នេះកម្ពុជាជំពាក់បំណុលចិននឹងដល់ទៅជាង 4,000 លានដុល្លារអាមេរិកក្នុងចំណោមបំណុលបរទេសសរុបជាង 9,000 លានដុល្លារអាមេរិកបាទស្ថាប័នអន្តរជាតិនិងក្រុមអ្នកតាមដានសង្គមអះអាងថាកម្ពុជានឹងធ្លាក់ក្នុងអន្ទាក់បំណុលវ៉ាន់ពាន់ករបស់ចិនតាមរយៈជំនួយនិងកម្ចីដ៏ច្រើនសន្ធឹកសន្ធាប់ពីរបបក្រុងប៉េកាំងហើយនិន្នាការបែបនេះនឹងធ្វើឲ្យកម្ពុជាបាត់បង់ឯករាជ្យភាពលើវិស័យសេដ្ឋកិច្ចនិងនយោបាយរបស់ខ្លួនបាទលោកនាងជាទីមេត្រីដោយដែលខ្ញុំបានជម្រាបជូននៅមុននេះបន្តិចជាបន្តទៅទៀតនេះខ្ញុំនឹងមានបទសម្ភាសន៍ផ្ទាល់មួយតាមប្រព័ន្ធវីដេអូ Skype ជាមួយនឹងអាដាមអ៊ុំសំអានដែលអាដាមជាតំណាងរាជគណៈបក្សសង្គ្រោះជាតិហើយដែលគណៈបក្សសង្គ្រោះជាតិត្រូវបានរបបលោកហ៊ុនសែនរំលាយចោលនោះបាទបាទសូមជម្រាបសួរអាដាមអ៊ុំសំអានពីចម្ងាយបាទបាទសូមជម្រាបសួរលោកមានរិទ្ធហើយសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ Pursue អាស៊ីសេរីទាំងអស់បាទបាទអរគុណណាស់ដែលអាដាមបានចំណាយពេលចូលរួមជាមួយអាស៊ីសេរីនៅពេលនេះយ៉ាងម៉េចដែរអាដាមសុខទុក្ខសុខសប្បាយជាធម្មតាទេបាទបាទសុខសប្បាយធម្មតាបាទមានរិទ្ធ
បាទអរគុណអាដាមថ្ងៃនេះយើងឃើញថាលោកហ៊ុនសែននឹងចេញមុខមកជំនួសនិយាយជំនួសឲ្យចិននឹងខ្លាំងសម្បើមណាស់ថាលោកនឹងច្បាស់ណាស់ថាចិននយោបាយការបរទេសគេនឹងគឺមិនដាច់ខាត់គឺមិនទៅគ្រប់គ្រងប្រទេសណាឬបើយើងនិយាយឲ្យពាក្យមែនទែនទៅគឺមិនយកប្រទេសណាធ្វើជាអាណានិគមនោះទេបាទលោកនិយាយច្បាស់ជំនួសឲ្យចិននេះក្រោយពីមានការរិះគន់ពីក្រុមអ្នកឃ្លាំមើលស្ថានភាពនយោបាយឬអ្នកជំនាញកិច្ចការអន្តរជាតិមួយចំនួនជាពិសេសថ្មីៗនេះស្របពេលដែលកម្ពុជាកំពុងរៀបចំធ្វើសម្ពយុទ្ធយោធានាមាសឆ្នាំ2019ជាមួយចិនបាទលោកអ៊ុំសមានតើលោកមានប្រតិកម្មយ៉ាងណាដែរចំពោះប្រសាសន៍របស់លោកហ៊ុនសែននេះជាពិសេសបើតាមគេចាំមិនច្រឡំទេកាលពីមុនហ្នឹងលោកពីទស្សវត្សទី80និង90ហ្នឹងដែរលោកលោកលើនជាមួយវៀតណាមនោះលោកតែងតែនិយាយថាចិនហ្នឹងគឺជាឫសគល់នៃបញ្ហាអាក្រក់ៗទាំងអស់នៅកម្ពុជានោះបាទបាទយើងដឹងហើយសម័យទំនើបនេះគេមិនទួលត្រាដោយការវត្តទី80យួនគាត់ទួលត្រាកម្ពុជាមិនតអាណានិគមដោយសម័យបារាំងដាក់អាណានិគមមកលើប្រទេសកម្ពុជាមែនក៏ប៉ុន្តែគឺជាការទួលត្រាឬក៏អាណានិគមនិយមបែបថ្មីបែបថ្មីនេះគឺថាចិនមានឥទ្ធិពលទាំងផ្នែកសេដ្ឋកិច្ចនិងនយោបាយមកលើប្រទេសកម្ពុជាយើងឃើញណាកន្លងមកចិនបានឲ្យកម្ចីដល់កម្ពុជាជំនួយដល់កម្ពុជាវិនិយោគទុនរបស់ចិនហ្នឹងច្រើននៅកម្ពុជាហើយអ្នកវិនិយោគមួយចំនួនល្អហើយប៉ុន្តែមួយចំនួនទៀតមកយករ៉ៃយើងទុនធានយើងយកទៅស្រុកចិនវិញហ្នឹងហើយយើងឃើញមិនចឹងតែអត្តពលអត្តពលមួយទៀតអត្តពលខាងផ្នែកនយោបាយយើងឃើញស្រុកខ្មែរយើងសប្តាហ៍ថ្ងៃហ្នឹងគឺយកអត្តពលកុម្មុយនីសចិនហ្នឹងមកគ្រប់គ្រងនៅកម្ពុជាអត់មានបកប្រឆាំងទេគឺគ្រប់គ្រងនៅដាក់បកតែមួយនៅកម្ពុជាអញ្ចឹងរបៀបកុម្មុយនីសរបៀបផ្ដាច់ការដូចនៅប្រទេសចិនអញ្ចឹងតែយើងឃើញជាក់ស្ដែងមានឥទ្ធិពលថាអាណានិគមនិយមបែបថ្មីហ្នឹងមកលើកម្ពុជាគឺខាងផ្នែកសេដ្ឋកិច្ចនិងនយោបាយទោះបីមិនគ្រប់គ្រងផ្ទាល់ក៏ដោយបាទនេះមានន័យថាជាអាណានិគមនិយមបែបថ្មីរបស់ចិនមកលើកម្ពុជាទោះបីជាប្រយោលដោយលោកមានប្រសាសន៍ហ្នឹងបាទលោកអ៊ុំសមានប្រសិនបើប្រទេសដទៃឧទាហរណ៍ថាប្រទេសមហាអំណាចចង់គ្រប់គ្រងប្រទេសណាមួយឬដាក់ជាអាណានិគមតើចាំបាច់តើគេប្រកាសថាអូខេខ្ញុំចង់ទៅដាក់អាណានិគមលើប្រទេសនេះឯងប្រកាសជាផ្លូវការអញ្ចឹងហ្មងបាទមានន័យថាជាការដាក់អាណានិគមឬក៏គេធ្វើអ្វីដោយប្រយោលដោយលោកមានប្រសាសន៍អំបញ្ញមិញបាទមកជាការពិតហើយលោកមេរិតសម័យទំនើបនេះគឺគេមិនបាច់ដល់ដាក់អាណានិគមទៅផ្ទាល់ទេគឺគេប្រើតាមរយៈអត្តពលជំនួយកម្ចីរបស់គេហ្នឹងគេមានអត្តពលទៅលើប្រទេសហ្នឹងឯងទាំងផ្នែកសេដ្ឋកិច្ចនិងនយោបាយហ្នឹងជាផ្នែកការទូតរបស់ប្រទេសមហាអំណាចដែលចង់មានអត្តពលទៅលើប្រទេសណាមួយហើយយើងហ្នឹងឯងចិនចង់មានអត្តពលផ្នែកនយោបាយមកលើកម្ពុជាហ្នឹងគឺចិនក៏ចង់ការពារផលប្រយោជន៍របស់ចិនដែរព្រោះចិនពឹងទៅលើកម្ពុជាហ្នឹងព្រោះពេលមានការប្រជុំឬក៏កិច្ចព្រមព្រៀងណាមួយចុះទៅលើការទៅលើកិច្ចព្រមព្រៀងស្ដីសម្រេចណាមួយរបស់អាស៊ានវាត្រូវមានការយល់ព្រមជាគង្សិសកងកងសឹងស្ងសិសមានថាទាំងប្រទេសទាំង10យល់ព្រមជាប្រទេសតាក់ទងសមត្ថចិត្តនៃហ្នឹងដល់មានកម្ពុជាយល់ព្រមបើមិនកម្ពុជាបដិសេធគឺមិនអាចចុះទៅលើការទៅលើការសម្រេចឬកិច្ចព្រមព្រៀងណាមួយបាននេះទៅលើដែនសមុទ្រដែលប្រទេសអាស៊ានមួយចំនួនមានបញ្ហាដែនសមុទ្រមួយចិនដូចនេះចិនចង់មានឥទ្ធិពលហ្នឹងគឺសំខាន់បញ្ហាហ្នឹងផងបញ្ហាដែនសមុទ្ររបស់ខ្លួនផងបញ្ហាសេដ្ឋកិច្ចផងបញ្ហានយោបាយរបស់ខ្លួនមកលើកម្ពុជាផងបាទអរគុណអាដាមអ៊ុំសមានមួយវិញទៀតតើហេតុផលអ្វី
នៅពីក្រោយនេះបានជាពេលនេះម៉ោងនេះថ្ងៃនេះលោកហ៊ុនសែនសម្រាប់និយាយរឿងថាចិនឬក៏កម្ពុជាមិនអោយចិនមកត្រួតត្រាឬគ្រប់គ្រងជាដាច់ខាតហើយចិនក៏គ្មានការងារអ្វីមកត្រួតត្រាដែរមិនមានបំណងអីដែរហេតុអីបានលោកចាំបាច់និយាយពេលនេះស្របពេលដែលមនោសញ្ចេតនារបស់ពលរដ្ឋខ្មែរនៅតាមមូលដ្ឋានមួយចំនួនមានការមន្ទិលកាន់តែខ្លាំងឡើងឬក៏ការមិនពេញចិត្តទាំងកាន់តែខ្លាំងឡើងជាមួយវត្តមានដ៏ច្រើនលើសលប់នៃក្រមអ្នកវិនិយោគគុណទុនចិនក៏ដូចជាប្រជាពលរដ្ឋចិនមកនៅកម្ពុជាកាន់តែច្រើនហើយបង្កបញ្ហាអសកម្មមួយចំនួននោះតើការនិយាយពេលនេះនឹងដើម្បីលើកទឹកចិត្តដល់ពលរដ្ឋខ្មែរកុំឲ្យមានការស្អប់ពើមចិនហើយក៏ដូចជាយកចិត្តយកថ្លើមចិនជាពិសេសក្នុងពេលដែលសហភាពអឺរ៉ុបកំពុងត្រៀមដកប្រព័ន្ធអនុគ្រោះពន្ធ EBA ដែរឬទេបាទបាទជាការពិតហើយទីមួយយើងឃើញថាចិនបង្កអនាធិបតេយ្យនៅខេត្តមួយចំនួនជាពិសេសនៅក្រុងបេសេនុអីគឺគាត់និយាយថាដើម្បីកំអល់ប្រជាប្រដ្ឋហ្នឹងបាត់ការគ្រប់គ្រងទៅដល់លើរដ្ឋវិបាលរបស់គាត់ហ្នឹងទីមួយទីពីរយើងឃើញថាមានសមយុទ្ធយោធាជាមួយចិនក៏ប៉ុន្តែលោកសមយុទ្ធយោធាជាមួយអាមេរិកជាមួយអូស្ត្រីមួយអីជាមួយលោកទាំងឡាយគ្នាអញ្ចឹងយើងឃើញបញ្ហាហ្នឹងមួយទៀតហើយបញ្ហាមួយទៀតគឺឃើញអធិពលចិនហ្នឹងតាមរយៈការវិនិយោគនៅបោះចិននៅកម្ពុជាតាមរយៈជនជាតិចិនមរស់នៅកម្ពុជាយ៉ាងអនាធិបតេយ្យតាមរយៈកម្ចីនិងជំនួយផ្សេងៗទៀតហ្នឹងអញ្ចឹងលោកហ៊ុនសែនគាត់ការពារខ្លួនឲ្យថាគាត់មិនទទួលអធិពលពីចិនមិនគ្រប់គ្រងកម្ពុជាទូទៅកម្ពុជាតាមពិតជាក់ស្ដែងគេហៅថាអាណានិគមនិយមបែបថ្មីនេះគឺចិនបានដាក់អាណានិគមនិយមបែបថ្មីទាំងផ្នែកសេដ្ឋកិច្ចនិងនយោបាយមកលើកម្ពុជារួចហើយបាទបាទអញ្ចឹងតាមយោបល់របស់លោកអ៊ុំសមានផ្ទាល់មានន័យថាការដែលលើកឡើងពីសំណាក់អ្នកជំនាញកិច្ចការអន្តរជាតិមួយចំនួនដែលថាចិនកំពុងដាក់អាណានិគមសម័យទំនើបបែបថ្មីនេះគឺមិនមែនជាការប្រយុទ្ធបរំហួសហេតុឬក៏ជាការផ្នែកមួយនៃយុទ្ធនាការរបស់ក្រមលោកខាងលិចកុំចង់ឲ្យចិនហ្នឹងមានវិនិយោគច្រើននៅកម្ពុជានោះទេមែនទេបាទបាទលោកហ៊ុនសែនហ្នឹងគាត់ចង់បញ្ជាក់ប្រាប់លោកកន្លែងដែរថាគាត់មិនប្រដបចិនមិនមានអធិពលមកលើកម្ពុជាទេហើយយើងដឹងហើយតាំងពីសម័យខ្មែរក្រហមមកគេគណៈចិនមានអធិពលមកកម្ពុជាហ្នឹងគឺមានការសម្លាប់រង្គាលនៅកម្ពុជាចិនជួយខ្មែរក្រហមឥឡូវចិនបែរមកងាកជួយលោកហ៊ុនសែនវិញអញ្ចឹងយើងឃើញថាចិនហ្នឹងគឺមកកន្លងមកហ្នឹងរហូតដល់បច្ចុប្បន្នហ្នឹងគឺឃើញសម្លឹងតែផលប្រយោជន៍ទេគេជួយយើងមានក៏ប៉ុន្តែគេយកធនធានរបស់យើងច្រើនណាស់ពីកម្ពុជាយើងទាំងរ៉ែទាំងធនធានធម្មជាតិអីមួយចំនួនយកទៅស្រុកចិនបាទហ្នឹងយើងឃើញជាក់ស្ដែងយ៉ាងហ្នឹងបាទអរគុណលោកអ៊ុំសមានមួយវិញទៀតងាកមកបញ្ហាផ្ទៃក្នុងនៅក្នុងរឿងដែលលោកហ៊ុនសែនមានវិធានការក្តៅក្តៅថ្មីនេះវិញម្ដងបាទលើយើងឃើញថាលោកហ៊ុនសែនហ្នឹងបានសម្រេចដកអភិបាលរងខេត្តព្រះសីហនុ2រូបហើយពាក់ព័ន្ធនឹងរឿងចំនួនដីធ្លីនេះហើយយើងឃើញទង្វើនេះលោកថាត្រូវតែលោកអាកាត់ធ្វើតែម្ដងគឺយកដុំគ្រោះចេញពីជើងស្បែកជើងគាត់ទើបអាចដើរទៅមុខទៀតបានតើលោកអ៊ុំសមានមើលឃើញថាការធ្វើទាំងអស់នេះគឺសិតតពាក់ព័ន្ធនឹងរឿងលោកហ៊ុនសែនចង់យកចិត្តយកថ្លើមសហភាពអឺរ៉ុបកុំឲ្យដក EBA ហ្នឹងបានលោកសម្រាប់ធ្វើដូច្នេះព្រោះថាកន្លងទៅជាពិសេសកាលពីឆ្នាំដើមឆ្នាំ2018នៅខេត្តកោះចេះយើងឃើញថាមានការបាញ់រះមានការប្រើប្រាស់កងកម្លាំងប្រដាប់អាវុធច្រើនរយអ្នកមិនសមមាត្រជាមួយនឹងកម្លាំងតវ៉ារបស់ពលរដ្ឋនៅខេត្តកោះចេះហើយរងរបួសធ្ងន់ធ្ងរក៏ប៉ុន្តែលោកហ៊ុនសែនមិនបាននិយាយមួយម៉ាត់ឡើយចំពោះបញ្ហានោះហើយក៏មិនបានបញ្ជាឲ្យដកអភិបាលរងឬអភិបាលខេត្តកោះចេះនោះដែរបាទតើវិបត្តិឥឡូវនេះលោកចេញមុខជាសកម្មបែបនេះលោកធ្វើនេះក្នុងគោលបំណងដូចអ្វីដែលខ្ញុំបានលើកឡើងនោះទេឬក៏យ៉ាងម៉េចបាទបាទ
ជាការពិតហើយទីមួយគឺគាត់ចង់ទប់ទៅនឹងការផ្ដាច់ការអនុគ្រោះពន្ធ EBA ពីសហគមន៍អឺរ៉ុបទី2អាចមានការផ្ដាច់ការអនុគ្រោះពន្ធ GPS GSP សំដៅ GSP ពីសហរដ្ឋអាមេរិកផងដែរដូច្នេះគាត់ក៏ត្រៀមខ្លួនហើយដើម្បីទទួលជាមួយការដាច់ការពួតការនៅគ្រប់ពន្ធពីសហភាពអឺរ៉ុបក៏ដូចជាពីសហរដ្ឋអាមេរិកនឹងអានឹងទីមួយក៏ចង់កំណែតម្រង់ប្រព័ន្ធរដ្ឋបាលពើពលលួយអញ្ចឹងការរំលោភទឹកមនុស្សអីចឹងជាពិសេសការរំលោភទឹកមនុស្សហ្នឹងដើម្បីកប់ចង់ថាគាត់ចង់ឆ្លើយតបទៅនឹងការទៀមទារបស់សហគមន៍អន្តរជាតិជាពិសេសអាមេរិកហើយនឹងសហគមន៍អឺរ៉ុបអានឹងគាត់ចង់បង្ហាញអញ្ចឹងអានឹងទី1ទី2គាត់ដឹងថារដ្ឋវិបាលរបស់គាត់នឹងអាចបញ្ចប់ក្នុងពេលឆាប់ៗនេះហើយព្រោះលែងមានការគ្រប់គ្រងពីប្រជាពលរដ្ឋនិងសហគមន៍អន្តរជាតិដូច្នេះគាត់ចង់តាក់ទាញការគ្រប់គ្រងពីប្រជាពលរដ្ឋដោយអតិថិជនក្រោយដោយលោកម៉ារ៉ារ៉ូនៅប្រទេសវេណេស៊ុយអឡាអញ្ចឹងគាត់ត្រៀមទទួលមុនដោយកន្លងមកគាត់ដកខាងមន្ត្រីកម្មគ្រប់គ្រងនៅតាមច្រកព្រំដែនមួយចំនួនដើម្បីគាត់ថាកម្ពុជាត្រង់ផ្នែកសេដ្ឋកិច្ចដើម្បីបំបត្តិអំពើពុករលួយចេះដើម្បីទប់ទល់នៅពេលដែលការផ្ដាច់ការនៅគ្រប់ពន្ធហ្នឹងគាត់អាចរស់បានតាមពិតគាត់ស្រឡាញ់អំណាចរបស់គាត់ទេគាត់មិនមានស្រឡាញ់វិជាប្រដ្ឋស្រឡាញ់កម្មករបើគាត់ស្រឡាញ់កម្មករដោយគាត់ចោះជួបជាសំទោសចោះជួបកម្មករកន្លងមកគាត់ជាធ្វើការកំណែគម្រោងស្ដារជីវភាពនិងសិទ្ធិមនុស្សនៅកម្ពុជាគាត់មិនរំលោភសិទ្ធិមនុស្សគាត់មិនមកផ្លែជាតៃនៅកម្ពុជាបើសិនជាគាត់គិតពីជីវភាពរបស់កម្មករប៉ុន្តែគាត់គិតតែពីការពីអំណាចខ្លួនឯងក្រុមគ្រួសាររបស់ខ្លួនឯងបាក់ពួករបស់ខ្លួនឯងតែបាទអញ្ចឹងត្រង់កន្លែងនេះខ្ញុំចង់កាត់សារលោកបើសិនជាមិនមានសម្ពាធឬក៏យើងហៅថាទណ្ឌកម្ម EBA ពីសហភាពអឺរ៉ុបនិង GSP របស់អាមេរិកគ្រោងនឹងដាក់ចេញនេះទេលោកអ៊ុំសមានមើលឃើញថាលោកហ៊ុនសែននឹងចាត់វិធានការសកម្មអាសាច់ស្អុយឬក៏យកគ្រោះចេញពីស្បែកជើងនេះទេឬក៏លោកដើរទាំងមានគ្រោះនៅស្បែកជើងនេះហើយធ្វើមិនដឹងបើសិនជាអត់មានការដាក់ទណ្ឌកម្មពីសហគមន៍អន្តរជាតិជាពិសេសពីអាមេរិកនិងពីសហគមន៍អឺរ៉ុបទេគាត់មិនធ្វើទេដូចយ៉ាងកន្លងមកមានការបាញ់សម្លាប់ប្រជាពលរដ្ឋឲ្យមានរបួសនិងស្លាប់នៅខេត្តកោះចេះហើយនឹងបាញ់សម្លាប់នឹងឲ្យធ្វើឲ្យមានរបួសដល់កម្មករនៅផ្លូវវែងស្រេងជាដើមមានការស្ដៅជ្រាវការដាក់ទណ្ឌកម្មទៅលើអ្នកដែលបាញ់អ្នកដែលឲ្យស្លាប់ឬឲ្យរបួសដល់ប្រជាពលរដ្ឋកម្មករកន្លងមកណាឃើញទេអាហ្នឹងគាត់ចាក់ស្ដែងគឺគាត់មិនបានចាត់ទីនការប្រជុំបទៅលើមន្ត្រីទាំងអស់ហ្នឹងឬដកចេញមន្ត្រីទាំងអស់ហ្នឹងនេះប៉ុន្តែអាហ្នឹងគាត់ធ្វើហ្នឹងថាជាបិលុកបិលោឬបំផន់ទេពជាបរតទេណាគាត់ដកអញ្ចឹងមានន័យថាមិនយូរអង្វែងទេបាទបាទមិនយូរអង្វែងទេគាត់ធ្វើហ្នឹងរយៈពេលខ្លីហ្នឹងហើយគាត់គប់ធ្វើទៀតហើយជំនទី1ទី2គាត់ដកមន្ត្រីហ្នឹងមិនអភិបាលរងខេត្តតែនោះ2នាក់ហ្នឹងតែពេកខ្លួន6ខែមួយឆ្នាំទៀតតែងតាំងលើក្រោយតំណែងអាចគុំយើងនឹងទៀតយើងឃើញចាស់តែងក៏ឡោមមកអញ្ចឹងដល់តែដកពីកន្លែងមួយទៅកន្លែងមួយទៀតអញ្ចឹងយើងឃើញអញ្ចឹងធ្វើហ្នឹងដើម្បីបំផន់លេប្រជាប្រដ្ឋនៅពេលដែលប្រជាប្រដ្ឋគាត់ពេកខ្លួនគាត់តែងតាំងគុំជាងមុនទៀតណាមន្ត្រីបកគាត់ដើម្បីការពារអំណាចរបស់គាត់ប្របាក់របស់គាត់ណាបាទលោកអ៊ុំសមានសំណួរចុងក្រោយរបស់ខ្ញុំដោយសារយើងអស់ពេលទៅហើយមានការលើកឡើងពីក្រុមអ្នកវិភាគមួយចំនួនហ្នឹងថាហេតុផលដែលជំរុញឲ្យលោកហ៊ុនសែនសកម្មនេះដែរហ្នឹងគឺដោយសារមានការជំរុញពីមហាអំណាចយក្សចិននឹងឯងតែម្ដងព្រោះចិនខ្លាច EBA កាត់ទៅហើយខ្លួនជាអ្នកទទួលបានអត្ថប្រយោជន៍ខ្លាំងសម្បើមណាស់ពីផលចំណេញដោយប្រើប្រាស់ឈ្មោះប្រទេសកម្ពុជាជាឈ្នន់តើនេះពិតដែរទេបាទ
បាទហ្នឹងវាអាចចឹងដែរព្រោះយើងដឹងហើយអ្នកវិនិយោគទុននៅកម្ពុជាហ្នឹងភាគច្រើនគឺជាជនជាតិចិនក្រុមហ៊ុនមួយចំនួនហ្នឹងអ្នកវិនិយោគហ្នឹងគឺជនជាតិចិនដូច្នេះបើសិនជាគេបដិការអនុគ្រោះពន្ធ EBA ពីសហគមន៍អឺរ៉ុបឬក៏ GSP ពីសហរដ្ឋអាមេរិកទៅវាអាចប៉ះពាល់ទៅដល់រោងចក្ររបស់ក្រុមហ៊ុនចិននៅកម្ពុជាអញ្ចឹងវាអាចក្រុមហ៊ុនហ្នឹងអាចដកទៅក្នុងប្រទេសផ្សេងទៀតឬក៏ទៅប្រទេសចិនវិញអញ្ចឹងវាអាចប៉ះពាល់ទៅដល់អ្នកវិនិយោគទុនចិននៅកម្ពុជាហើយយ៉ាងដូចហើយចិនក៏ពឹងទៅលើទីផ្សាររបស់អាមេរិកនិងសហគមន៍អឺរ៉ុបដែរក៏នាំទៀបចំនួនទៅសហគមន៍អឺរ៉ុបទៅសហរដ្ឋអាមេរិកផងដែរដូច្នេះយើងមិនអាចនាំសម្លៀកបំពាក់ទៅលក់នៅប្រទេសចិនបានទេព្រោះចិនពឹងទៅលើទីផ្សាររបស់អាមេរិកនិងសហភាពអឺរ៉ុបដែរដូច្នេះយើងឃើញថាលោកហ៊ុនសែនហ្នឹងកាត់ធ្វើហ្នឹងទី1ដើម្បីកាត់សម្របទៅតាមស្ថានភាពនៃការដាក់សម្ពាធពីសហគមន៍អន្តរជាតិទី2ចង់បានការគ្រប់គ្រងពីប្រជាពលរដ្ឋទី3ក៏មានការជំរុញពីចិនផងដែរដើម្បីឲ្យមានការអញ្ចឹងលោកអ៊ំច្បាស់មើលឃើញថានៅចុងបញ្ចប់លោកហ៊ុនសែននឹងងាកមករកការចរចាឲ្យផ្ទាល់តែបាននៅចុងឆ្នាំ2018នេះ19នេះឯងតែម្ដងដើម្បីសម្របតាមការសម្ពាធពីចិនផងនិងសម្ពាធពីអឺរ៉ុបផងបាទមិនអញ្ចឹងណាយើងសង្ឃឹមថាលោកហ៊ុនសែននឹងងាកមកចរចាជាមួយគណៈបពប្រឆាំងឲ្យគណៈបពប្រឆាំងដំណើរការឡើងវិញមានការបោះឆ្នោតដ៏ត្រឹមត្រូវនៅកម្ពុជាទាំងបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់បោះឆ្នោតជាតិបោះឆ្នោតទៅពីអីហ្នឹងបាទយើងសង្ឃឹមអញ្ចឹងបើសិនជាគាត់មិនងាកមកផ្លូវប្រជារបតៃវិញទេយើងជឿថាលោករដ្ឋាភិបាលលោកហ៊ុនសែននឹងស្លាប់នឹងដួលក្នុងពេលឆាប់ៗដោយនឹងលោកម៉ាដូរ៉ូនៅប្រទេសវេណេស៊ុយអេឡាអរគុណលោកអ៊ុនសមានបាទដោយសារយើងអត់ពេលទៅហើយបាទអរគុណលោកខ្លាំងណាស់ដែលបានចូលរួមនៅក្នុងការផ្សាយផ្ទាល់របស់អាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាលោកត្រឹមនេះបាទជូនពរសុខភាពដល់បាទ